សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបានមកហូបអីញ៉ាំបាយពេលថ្ងៃទាំងថ្ងៃហ្នឹងគឺខ្ញុំដិតមួនទឹកដូងហើយសម្រាប់ដបងគឺខ្ញុំធ្វើគ្រឿងប្រឡាក់សម្រាប់យកទៅប្រឡាក់មួនគឺខ្ញុំមានបុកខ្ទឹមម្ទេសហើយមានដាក់ស្ករដាក់ប៊ីចេងដាក់អំបិលយូរដាក់គ្រឿងក្រៅគ្រប់មុខទាំងអស់បងប្អូនដើម្បីយើងបុកហើយលាយច្របល់ចូលគ្នាហើយបងប្អូនគឺយើងយកទៅប្រឡាក់សាច់អញ្ចឹងសាច់មួនអញ្ចឹងណាបងប្អូនដាក់អញ្ចឹងដើម្បីឲ្យសាច់យើងកាន់តែឆ្ងាញ់យើងយកទៅដុតទៅបងប្អូនអើយឡើងឈ្ងុយហើយឆ្ងាញ់ហ្មងបងប្អូនបងប្អូនអាចសាកធ្វើអញ្ចឹងបានយើងយកទៅប្រឡាក់មួនយើងអញ្ចឹងណាហើយសម្រាប់ខ្ញុំគឺខ្ញុំមានដាក់ប្រឡាក់ហ្នឹងគឺខ្ញុំមានដាក់ប្រេងខ្យងចូលទៅក្នុងហ្នឹងដែរតិចតិចទៅគឺខ្ញុំដាក់ឲ្យបងប្អូនយើងដាក់ចូលទៅក្នុងហ្នឹងទៅហើយដើម្បីច្របល់វាចូលគ្នាហើយខ្ញុំដាក់ប្រេងឆាហ្នឹងគឺខ្ញុំដាក់ប្រេងអូលីវដាក់ច្របល់នេះបងប្អូនអាចមើលបានច្របល់ចូលច្របល់ឡើងអញ្ចឹងទៅឲ្យវាលាយគ្រឿងកៅហ្នឹងហើយបន្ទាប់មកយើងយកមកប្រឡាក់សាច់មាន់យើងសាច់មាន់ហ្នឹងគឺខ្ញុំបានលាងហើយបងប្អូនហើយយើងយកមកប្រឡាក់វាហើយបងប្អូនសម្រាប់ខ្ញុំយើងទុកកន្លះម៉ោងបងប្អូនមានពេលយូរអាចទុកទៅក៏អត់អីដែរគ្រាន់ថាទុកទៅកាន់តែយូរសាច់យើងកាន់តែចូលជាតិកាន់តែឆ្ងាញ់អញ្ចឹងណាបងប្អូនបងប្អូនធ្វើអញ្ចឹងអូទៅនេះឆ្ងាញ់ឈ្ងុយហ្មងហើយនេះសម្រាប់នេះខ្ញុំដាក់មានប្រេងឆាយើងចាប់ដាក់ដុតណាបងប្អូនដាក់ប្រេងឆាបន្ទាប់យើងមានគល់ល្ឃីម្ដងដូចបងប្អូនឃើញអញ្ចឹងអីអត់មានម្ដងទេគឺមានស្លឹកក្រូចសើចខ្ទឹមណាយើងលីងវារៀងឈ្ងុយតិចទៅយើងដាក់មាន់ចូលហើយបន្ទាប់មកអាទឹកដែលយើងនៅសមមាន់ណាបងប្អូនទឹកប្រឡាក់មាន់យើងចាក់ចូលណាមកចាក់អស់មកបងប្អូនជីកជើនៅក្នុងហ្នឹងហើយបងប្អូនបន្ទាប់មកគឺខ្ញុំមានដាក់ស្ពៃក្ដោបដែរស្ពៃក្ដោបយើងដាក់ពីលើមាន់អញ្ចឹងណាហើយបន្ទាប់មកនេះយើងចាក់ទឹកមកទឹកដូងយើងចាក់មកចាក់ចូលចាក់មើលទៅម៉ូមអញ្ចឹងចាំយើងមើលមាន់យើងបើថាស្ទើរទីចាំយើងដាក់ថែមទៀតសម្រាប់កោមាន់ថ្លាមកោះជើងហ្នឹងគឺខ្ញុំយកមកធ្វើញ៉ាំងើមាន់បងប្អូនសម្រាប់អប៉ាខ្ញុំហត់អញ្ចឹងណាបងប្អូនមានមុខធាតឲ្យគួនហើយសម្រាប់ញ៉ាំងើរបស់ខ្ញុំវិញបងប្អូនសម្រាប់ខ្ញុំគឺខ្ញុំធ្វើយើងធ្វើឲ្យឆ្អិនយើងមានបងខ្ទឹមដាក់ពីលើទៀតកាន់តែឆ្ងាញ់ឈ្ងុយឆ្ងាញ់មកបងប្អូនអើយហើយសម្រាប់នេះមន់យើងទុកឲ្យវាកន្លះម៉ោងអីចឹងទៅយើងមកមើលឆែកមើលមន់ឲ្យបងប្អូនអាសាមើលដែរទៅបងប្អូនប្រយ័ត្នខ្លោចខ្លោចមន់យើងប្រែវាចុះប្រែឡើងយើងទៅហើយសម្រាប់ខាងខ្ញុំពេលមន់ហ្នឹងវាចិត្តឆ្អិនណាគឺខ្ញុំដកស្បែកក្តោបហ្នឹងអីច្រឡំចិត្តឆ្អិនពេលឆ្អិនណាខ្ញុំដកស្បែកក្តោបចេញយើងមើលទៅរៀងចង់ដាច់ទឹករៀងចង់លីក្រៀមហើយយើងទុកដកស្បែកក្តោបចេញឲ្យអស់មកបន្ទាប់មកយើងទុកមន់ប្រែចុះឡើងចុះឡើងតាមដកក្លាបចឹងបងប្អូនស្អាតអីឆ្ងាញ់ហើយសម្រាប់ខ្ញុំក៏ខ្ញុំមានស្ងោរបន្លែសម្រាប់ញ៉ាំមួយប្រហុកដែរញ៉ាំមួយមាន់តិចទៅកាន់តែឆ្ងាញ់ហើយហ្នឹងគឺមាន3មុខមកបងប្អូនអើយសម្រាប់ទឹកត្រីកោះកុងបងប្អូនគឺអត់មានបានថតពីរបៀបធ្វើ